ខេចម្រើនពរញោមញាតសុខប្រហើយបាក៏ជាប់ទៀតណាសិលេងចូលចូលនេបាប់ YouTuber ចៃយ៉ាទៅបាប់ YouTuber ចៃយ៉ានេះគេធ្វើផ្អែមស្អីហ្នឹងហើយធ្វើយ៉ាងហ្នឹងព្រឹកនេះមានហាងហើយណាគេអ្នកឧបត្ថម្ភហ៎វាយតែមើងកង់ជិត100ក្រុងស្មៅនេះល្អនេះម៉ែឪអាណាព្យាបាលគេថាស្មៅនេះល្អបាទខាងក្រសួងគេគេធ្វើឡើងប៉ុន្មានឆ្នាំហើយបងតាំងពីគេឆ្នាំ2009ហ៎អូយូហើយក៏ណាយផ្សេងមានបើមានមានតែហីកន្លែងផ្សេងគេមានឲ្យពីពួកឧបត្ថម្ភកន្លែងខ្លះមានអនុមានទេបងសុដាយស្បែកស្បែកបាយស្អីហ្នឹងអាហារឧបត្ថម្ភរបស់ខ្មែរយើងហ្នឹងតាមមួយស្ដាយអាហារឧបត្ថម្ភហ្នឹងស្លាងហ្នឹងណាមានបើនៅនេះយូរមកដល់ឆ្នាំ2008បាក់ស្មាតទៅឃើញស្មាតអូបាក់ស្មាតជើងគ្រប់នៅជើងជើងចាំហើយជើងទៅទឿមហ្នឹងហេប្រូយកជើងដាក់មកស្រង់ម្ដងស្មាតហើយអាចយកផាសអេមកហើយសាយមិនได้អើយងើយមកណាអូចង់លើរោដែរលើអត់ចង់កាំងវាអូកាំងតែទេនេះមិនដឹងអីមិនធូលអត់ទេមានតាំងអានេះគេហៅពីតាថាម៉េចបងថាម៉េចគាត់តានេះអានេះហៅតាលុជាអញ្ចឹងមកដាក់មីពេលងាកឡើងឆេះតាលុជាអស់អូកាលជឿចែកកាលនេះចែកកាលនេះណាឡើងជីមកជួយអូយអត់ដាក់អរេវាបាត់ហើយវាមិននេះណាវាបាត់ហើយថតឲ្យតអេប្រោះសក់ណាមួយអើយអូយតែមេតែមេចាញ់តែវ៉ាអេណៃនេះតែទៀតទៅមកសោះនេះរបៀបតែមករងគួនតែនៅតែនៅតែរងគួនទៅមកអើយដឹងអើយលឿនអាចកែទៅតែនឹងអើយ
ជុំនេះហើយប្រាក់អត់ដបោមករួយបើតែនៅកន្លែងនោះដាក់ចង់យកធ្វើវេទិកាហ្នឹងវាល្អយ៉ាងហ្មងអូដកកបាញ់តលើហ្នឹងបាញ់តលើយ៉ាងបាញ់តលើហ្នឹងចាំតលើហ្នឹងខ្លោយាយយកនេះរុកស្មៅនេះចុយមកមិននិយាយរឿងហ្នឹងទៀតពូងាប់វាសារការចាស់ច្រើនឥឡូវបានហើយយោមកលោកទៅមកមិនអាក់លោកហ្នឹងបងមកចាក់យោត្រៃអូមកយកមកចង់ហើយណាយោបងលោកហ្នឹងទៅទៀតសិនយោជឿយោដល់គ្រប់ពូជាន់ជឿណាចាយោត្រៃខាងហ្នឹងមើលខាងនេះចាក់មួយទៀតខាងដើមទៀតចាក់បត់ខ្មែរបានអើយអឺបានហើយចាំជើងមួយទៀតមួយទៀតអាមីដេកគេមកមកហើយគេជើងមួយទៀតជើងមួយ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 នោះកាមេរ៉ាស៊ីអូយដាក់ដាក់យកយកមិនរាប់ទេមិនរាប់ទេជើងមួយទៀតបាទយោហើយអត់ឡើងលើងសិនមើលយកមកលើចាំទៅជើងជើងខ្លីខ្លីកន្លែងជើងណាអូទីកណាត់ហើយបោះឲ្យគេបន្លូតអំអាគេតង់លូតគេខ្លីហ៎ខ្ញុំមកតែបន្លូតគេសេះណែណែចប់បាត់ហើយអូធូនកបាត់ហើយអីអីលេលបលមកចាំមកអត់ចាំលើទេតែជួយដល់ទេឡើយទៅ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 ទ
ឲ្យយប់នេះតម្លាក់សល់ត្រឹមតែ16អង្សាអាចត្រូវដល់12ហើយស្រុកអីគេសិនជាយប់នេះតម្លាក់សល់ត្រឹមតែ10ទេមិនទៀនយកមិនទៀនយកអឺនេះយប់មិញគេគេថាដល់15កណាមើលគេបាញ់14 14 14នេះម៉ោង4ម៉ោង4ដល់ប្រហែលម៉ោង4គេប្រហែលដល់15សាមញ្ញចាអាកន្លែងរបត់មីអត់មកចៅថែមហ្នឹងអត់អូតែនេះមូលតទៀតនេះខ្លីអញ្ចឹងខ្លីហ៎តាន់មូលធ្លាក់ចូលដេកហ្នឹងក្រាកទេដេកអូគីព្រួយយ៉ាកាកទេនេះនេះអត់តាន់លើកយកហើយនេះកន្លែងនេះបើសិនអត់លើកមានអីដាក់អស់កដាលមកខ្លួនមកដាក់នេះច្បាស់ដាក់អស់អីគេមិនដាក់អីដាក់អស់មិនកដាលហប់ឈឹងដាក់តែកទេលទេក្រាដេកយកប្រើទេសភាពនៅបរិវេណសាលារៀនអូនហេហេឡាត្រត្រមកចេះញ៉ៃញ៉ៃហើយ